ឈូលុយណាអាតិចស្តុកមិនបើមិនតិចស្អាតនោះអត់ថតដេកពេកគាត់លេងថតហ្នឹងចង់ដឹងថាកូនទីបើសក់វៃថតបងនិយាយនេះបាទបងនេះប្រសាទនេះថតស្ដាយឡានប្រមិញបាទតើគូក្រាំតែតិចវាផងនេះអាឡានស្ដៀងដូចឡាំបូហ្នឹងបើក៏តែក្រុមហ៊ុនចិនអាឡានរៀនទៅនោះចូលឡានបត់បេនគេបត់ទៅគូក្រាំប្រាំម៉ាំងតិចវាក្រោយនេះខ្ញុំដាក់គូខ្ញុំដាក់គូជំនិតនោះគូឲ្យយើងនឹងជូតថតខ្លួនឯងគូមាននៅស្គីមសោះអូអូអូណាណាអត់មានតែខ្ញុំទូទៅទៅខឹងអាប៊ូបូគេមិននៅមកកាលរួចទូចូលបូតាមអ្នកបូទូទូកូនចាស់មកពេញនេះចាស់កាន់ទូអូនអាប៊ូទុំមកទុំជាបោទីឡើងចៅពេ10ហើយទៅយកទៅហើយអូរត់បាត់ហើយលូផ្លងក្រាច់ដល់ព្រួយបាយទីងជឿមកដាក់ភ្លើងទៀតហ្នឹងបាត់ហើយមកតែមកអត់បាត់ទេគឺមកទៅនេះ14នាទីហ្នឹងក្រែក្តៅនេះជាងទៅបាត់តែទៅធ្វើមកក្រាំតហឹមទៀតបាយចាំចាំតែទីចាំបោះឲ្យគ្លីបឯប៊ីណាស់ហើយឆាប់ប៊ី